រឿង Fast and Furious 9 បានចាប់ផ្ដើមថតនៅថៃហើយខ្សែភាពយន្ត Fast and Furious 9 បានចាប់ផ្ដើមការថតថ្ងៃទី1ជាផ្លូវការនៅភាគខាងត្បូងប្រទេសថៃចាប់ផ្ដើមពីតំបន់ខាវថងខេត្តក្រាប៊ីទីតាំងថតត្រូវបានបិទបាំងជិតពីភ្នែកមហាជនដែលមានសន្តិសុខនៅចាំយាមចាប់អ្នកដែលចូលលួចមើលដំណើរការនៃការថតខ្សែភាពយន្តបែបវាយប្រហារនេះឈុតឆាកនៅប្រទេសថៃនឹងត្រូវថតនៅទីតាំងចំនួន8ដោយមាន5ទីតាំងនៅខេត្តក្រាប៊ី1ទីតាំងនៅខេត្តផាងានិង2ទីតាំងទៀតនៅទីក្រុងសុរាតធានីប្រធានអាជ្ញាធរទេសចរថៃលោកអភិឆ័យបានច្រានចោលនៅពាក្យចចាមអារាមថាមានតួអង្គមួយចំនួនបានមកដល់ប្រទេសថៃដើម្បីថតភាពយន្តនេះលោកនិយាយថាមិនពិតនោះទេយើងបានដំណឹងមកថាមានតែតួអង្គចំនួនប៉ុណ្ណោះនឹងថតនៅទីនេះតួអង្គសំខាន់សំខាន់នឹងមិនបង្ហាញមកឡើយនេះបើតាមការឲ្យដឹងពីលោកអភិឆ័យការថតខ្សែភាពយន្ត Fast and Furious 9 នៅប្រទេសថៃនឹងបន្តរហូតដល់ថ្ងៃទី27ខែកក្កដានេះដោយថៃអាចទទួលបានចំណូល340លានបាតដែលស្មើប្រមាណ11លានដុល្លារកាលពីថ្ងៃទី25ខែមិថុនាកន្លងទៅជាថ្ងៃទី1នៃការចាប់ផ្ដើមថតខ្សែភាពយន្ត Fast and Furious 9ដែលមានតួអង្គសំខាន់សំខាន់បានចូលរួមដូចជា Vin Diesel និង Michael Rodriguez ដែលធ្វើឡើងនៅប្រទេសអង់គ្លេសក្នុងនោះផងដែរគេសង្កេតឃើញថាវគ្គថ្មីនឹងត្រូវចាក់បញ្ចាំងនៅខែមេសាឆ្នាំ2020ខាងមុខដែលមានឈុតឆាកខ្លះត្រូវថតនៅក្នុងតំបន់សមុទ្រប្រទេសថៃគួរដឹងថាឈុតឆាកក្នុងប្រទេសថៃនឹងត្រូវប្រើពេលថត26ថ្ងៃដែលអាចនាំចំណូលយ៉ាងច្រើនដល់ប្រទេសថៃនៅក្នុងនោះផងដែររថយន្តជាច្រើនគ្រឿងដែលគេជឿជាក់ថាត្រូវប្រើប្រាស់សម្រាប់ថតខ្សែភាពយន្តនេះត្រូវបានដឹកដល់ខេត្តក្រប៊ីប្រទេសថៃហើយរថយន្តជាច្រើនគ្រឿងនោះត្រូវបានគេបិទបាំងរូបរាងចិត្តមើលមិនច្បាស់ថាវាប្លែកយ៉ាងណានោះទេទាំងនេះគឺជារូបភាពរថយន្តដែលអ្នកដំណើរនៅប្រទេសថៃផ្ដិតយកបាន